បងប្អូនអ្នកគ្នាអ្នកគ្រូចង់និយាយទៅលើថ្នាំលាបដើម្បីព្យាបាលជំងឺសេមាន់បន្តិចណាអឺខ្ញុំចង់ប្រាប់បងប្អូនអ្នកគ្នាថាចេះពេទ្យមិនមែនអត់មានថ្នាំលេបឬក៏ថ្នាំលាបអីទេយើងមានទាំងអស់មានទាំងទឹកលាងសម្រាប់មីរោគមានទាំងថ្នាំលាបមានទាំងថ្នាំលេបចាហើយថ្នាំលេបនោះវាមានច្រើនប្រភេទខ្លាំងមែនតើប៉ុន្តែហេតុអីបានជាខ្ញុំតែងតែណែនាំបងប្អូនអ្នកគ្នាមកដុតចាដោយសារដោយករណីបងស្រីដែលគាត់មក chat ប្រឹក្សាមកខ្ញុំអញ្ចឹងគាត់សង្ស័យទៅលើដោះសាច់សេមាន់ហ្នឹងគាត់ក៏ទិញថ្នាំលាបទៅតាមអនឡាញដល់ពេលលាបទៅបងប្អូនអ្នកគ្នាដឹងអត់ចាដំបូងកើតតិចតួចទេមួយគ្រាប់ពីរគ្រាប់ឯស្រាប់លាបទៅវារៀលដាលចាវារៀលដាលជំវិញទ្វារមាននឹងសិតតែដោះសាច់សេមាន់ទាំងអស់ចឹងដល់ពេលគាត់ថប់ផ្ញើមកមើលគឺវាដោះសាច់សេមាន់ឡើងពេញទ្វារមាសគាត់តែម្ដងចាហេតុអីបានជាវាទៅអញ្ជាអញ្ចឹងបងប្អូនអរគ្នាសម្រាប់ស្ត្រីយើងកន្លែងទ្វារមាសសើមអញ្ចឹងជាទូទៅថ្នាំលាបវាអត់បាត់ទេកន្លែងសើមហ្នឹងវាមានតែឲ្យស្បែកទ្វារមាសរបស់យើងដែលពីមុនវាមានពពួកបាក់តេរីល្អចិញ្ចឹមឬក៏វាមានសំណើមវាអាចសម្រាប់មេរោគបានខ្លះខ្លះវាអាចទប់ស្កាត់អាការកើតមេរោគនឹងខ្លះខ្លះដូចថាវាកើតអត់លឿនអញ្ចឹងណាដល់ពេលយើងលាបទៅវាទៅជាខូចស្បែកនៅតំបន់ហ្នឹងទៅវាទៅជាលឿនលឿនលើសពីការរំពឹងទុកចាបើថាលឿនយើងនឹកស្មានដល់ហ្មងចាឡើងគាត់ចាប់ដើមពេញលើទ្វារមាននឹងតែម្ដងចាអញ្ចឹងខ្ញុំចង់ជំរាបបងប្អូនទាំងអស់គ្នាថាចាមិនមែនពេទ្យនឹងអត់មានថ្នាំចាញ់អ្នកលក់អនឡាញទេចាប៉ុន្តែហេតុអីបានជាខ្ញុំចេតនាណែនាំបងប្អូនអរគ្នាមកដុតព្រោះខ្ញុំគិតថាជំរឿនដែលល្អបំផុតក្នុងការព្យាបាលជំងឺសេមាន់គឺមានតែដុតទេចាយើងដុតឲ្យស្អាតហើយបើយើងចាប់ផ្ដើមចាក់វ៉ាក់សាំងព្យាបាលពីខាងក្នុងខ្ញុំប្រាប់បងប្អូនអរគ្នាការព្យាបាលសេមាន់មិនមែនយើងគិតថាជាជំងឺមួយលេងសើចទេណាបើយើងព្យាបាលធំត្រូវដុតឲ្យដោះឡើងវិញដុតឲ្យដោះឡើងវិញចាហ្នឹងហើយហើយបើលេបថ្នាំវិញលេបថ្នាំទៅរីកធំជាងមុនអញ្ចឹងទៅមានអ្នកខ្លះមកជួបខ្ញុំចាគាត់ចំណាយលុយអស់រាប់រយដុល្លារចាមុននឹងមកជួបខ្ញុំអញ្ចឹងទៅធ្វើឲ្យគាត់ចំណាយលុយវាអត់ចំគោលដៅអញ្ចឹងព្យាបាលអត់ជាចាអ្នកខ្លះលេបថ្នាំពីតូចអញ្ចឹងទៅវាដល់ធំអញ្ចឹងទៅចាហ្នឹងហើយចុងក្រោយមកព្យាបាលជាមួយពេទ្យដែរចាអញ្ចឹងការព្យាបាលរបស់ខ្ញុំគឺខ្ញុំជំរើសទី1គឺដុតទោះបីគាត់ក្នុងកម្រិតមួយទូចក៏ដោយចាគ្រាន់ថាយើងតូចយើងចំណាយលុយតិចហើយយើងអស់លុយតិចដែរចាយើងដុតឲ្យស្អាតទៅចាដឹងឲ្យដាច់ភ្លាមភ្លាមមេរោគនឹងហើយចាហ៎បងប្អូនអរគ្នាចាក់វ៉ាក់សាំងដើម្បីព្យាបាលពីខាងក្នុងទៅចាញ៉ាំអាហារល្អល្អគេងសម្រាប់បានគ្រប់គ្រាន់ផ្លូវចិត្តផ្លូវកាយនឹងឲ្យល្អទៅចាអថែទាំអនាម័យប្រាប់ព្រាបានល្អដូចខ្ញុំខ្ញុំមានទឹកលាងឲ្យចាមានថ្នាំលាបឲ្យចាមានសេរ៉ូមចំទ្វារមាសចាមានថ្នាំលេបចាខ្ញុំគួបផ្សំឲ្យទាំងអស់ទើបអ្នកជំងឺរបស់ខ្ញុំក៏ព្យាបាលជាដល់រាល់ថ្ងៃហ្នឹងចាហ្នឹងហើយអញ្ចឹងយើងជួយសពគ្រប់បែបយ៉ាងយើងទាំងតេស្តមេរោគ HPV ឲ្យគាត់ចាខ្លាចគាត់ប្រឈមមុខនឹងមហារីកមាត់ស្បូនយើងជួយគាត់អត់ទាន់ពេលវេលាចាហ្នឹងហើយព្រោះយើងអត់លេងសើចមួយជំងឺហ្នឹងទេយើងអត់គិតថាវាស្រួលស្រួលគាត់លេបថ្នាំទៅបាត់ទេចាដូចអ្នកជំងឺសេមាន់ដូចខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាតាំងពីដើមក្នុងករណីតិចតួចពេលខ្លះគាត់រាងកាយរឹងមាំក៏គាត់អាចបាត់ទៅវិញដែរចាដោយយើងមិនប្រើអីទាំងអស់ប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នាឃើញថាមានសាច់នឹងហើយយើងតាមដានមួយទឹកហើយវានៅតែបាត់ទៅវិញទេចាប្រញាប់មកពេទ្យទៅបើវាឡើងដំបូងមួយគ្រាប់បន្ទាប់មកឡើងពីរគ្រាប់ឡើងបីគ្រាប់រត់មកពេទ្យលឿនកុំຕົកទៀតណាហ្នឹងហើយចឹងសង្ឃឹមដល់បងប្អូនអរគ្នាយល់ហើយកុំភ្លេចស្វែងរកវ៉ាក់សាំងសម្រាប់ចាក់ការពារផងចាជំងឺសេមុនយើងមានវ៉ាក់សាំងសម្រាប់ចាក់ការពារបងប្អូនអរគ្នាចាចឹងកុំភ្លេចទៅចាក់ចាកន្លែងខ្ញុំមានវ៉ាក់សាំងចាក់អាចមកចាក់បាន។